សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូមានវីដេអូមួយមកចង់ចែកលេខបងប្អូនគឺបង្ហាញអានគម្ពីរឲ្យស្មើគ្នាអញ្ចឹងលោកគ្រូយកអង្គខាងឆ្វេងនេះឬអង្គទី1បង្ហាញទៅចែកអង្គទី2នេះអញ្ចឹងយើងមានអីមាន 5x 5x + 4លើ x + 2 + 2គុណនឹង x + 1អញ្ចឹងយើងមើលអង្គខាងស្ដាមមើលឬអង្គទី2គេចង់បានអីចង់បាន2លើ x + 2 + 3លើ x + 1អញ្ចឹងយើងបូកបន្ថែមអាមួយណាក៏បានដែរ2ហ្នឹងយើងចង់បូកបន្ថែមអាមុខក៏បានបូកបន្ថែមអាក្រោយក៏បានលើគ្រូបូកបន្ថែមអាមុខចុះអញ្ចឹងយើងយកអង្គទី1យើងបូកបន្ថែមមកអញ្ចឹងបាន 5x + 4លើ x + 2គុណនឹង x + 1អញ្ចឹងយើងបូក2លើ x + 2មកយើងត្រូវចាំថាយើងបូកប្រមាណយើងត្រូវដកប៉ុណ្ណឹងវិញអញ្ចឹងយើងដកវិញមកដក2លើ x + 2តោះអញ្ចឹងយើងបាន2លើ x + 2អញ្ចឹងយើងបោះវាមកមុខមកអញ្ចឹងបាន2លើ x + 2អញ្ចឹងសល់តែ2តួនេះយើងតម្រូវភ័ក្របាយស៊ីសងគ្នាមកអញ្ចឹងបានបូកឲ្យ 5x + 4លើ x + 2គុណនឹង x + 1នេះអញ្ចឹងយើងតម្រូវភ័ក្របាយយើងមើលអានេះមានអីគេមាន x + 2ខ្វះហើយខ្វះ x + 1ត្រូវអញ្ចឹងយើងគុណនឹង x + 1មកអញ្ចឹងបាន -2 គុណនឹង x + 1បន្តមកយើងគុណបលិតឲ្យស៊ីសងគ្នាមកអញ្ចឹងបាន2លើ x + 2អញ្ចឹងយើងតម្រូវគុណបញ្ចូលគ្នាស៊ីសងអញ្ចឹងបាន 5x + 4 -2x + 2លើ x + 2គុណនឹង x + 1បន្តមកយើងស៊ីសងគ្នាមកបានអី2លើ x + 2អានេះ 5x -2x សល់ 3x ណា4 + 2បាន6លើ x + 2គុណនឹង x + 1តោះបន្តមកអានេះយើងមានអីដូចគ្នាមាន3ដូចគ្នាយើងចាប់3យេកតាសល់ x + 2អញ្ចឹងយើងអាចសម្រួលមកអាខោមនេះបានហើយ x + 2អញ្ចឹងបាន2លើ x + 2អានេះចាប់3x + 2សម្រួលគ្នាទៅសល់3លើ x + 1ប៉ិតអញ្ចឹងយើងដូចនេះ complete ដូចនេះដូចនេះ 5x + 4លើ x + 2គុណនឹង x + 1ស្មើឲ្យ2លើ x + 2បូកឲ្យ3លើ x + 1អញ្ចឹងចម្លើយវីដេអូនេះមានតែប៉ុណ្ណឹងអរគុណច្រើន